ិនវាខ្សឹបប្រាប់អញឯងវាថាតាក្រូចអត់ដូចអត់ទៅក្បែរផ្ទះតាក្រូចទីឯងនេះទៅតាក់ចុះឈ្មោះធ្វើជានាងផ្ទះតាក្រូចទៅឯងផឹកតាចាំបិចឌៀមដើមមកអញហ្នឹងកតិចជ័យភ័ណ្ឌនៃក្រូចហ្នឹងបានជារស់រួចមកបិនរមោះមាត់ពីនៃក្រូចបើទោះជានៃក្រូចតែងតែហៅសុបិនទៅចូលរួមកម្មវិធីក៏ដោយអ្នកខ្លះថាសុបិនតាមស៊ីពេនៃក្រូចរហូតហើយអ្នកខ្លះទៀតថានៃក្រូចបន្តិចទៀតនឹងអស់លុយលក់ដីនឹងទៅច្បាស់ជាដឹងខ្លួនមិនខានហើយនាងខ្ញុំនិងនីឡាមើលបំណាំគ្នាព្រោះតែចង់បានប្រយោជន៍រីករាយខ្លួនទើបមកអង្រួនឲ្យកើតរឿងរ៉ាវមកប្តឹងតាវិចទៅនៅហាងកាហ្វេដាំប្រងអាយយហើយយ៉ារមមកមាត់សម្រាប់ចាត់ទស្សនារឿងរាល់ថ្ងៃអាទិត្យវេលាម៉ោង8ដល់ម៉ោង9យប់នឹងមានចាក់ផ្សាយជូនទស្សនាឡើងវិញរៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង1ដល់ម៉ោង2រសៀលពី Nine Color Production តាមរយៈកញ្ចក់ទូរទស្សន៍ My TV តែមួយគត់មកមកនាំមកជូនដោយសាមូរ៉ៃឆ្ងាញ់ដល់ដំណក់ចុងក្រោយ